សេនាគតជេទីមេត្រីនាថ្ងៃទី11ខែសីហាឆ្នាំ2022សម្តេចឯកឧត្តមហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាសម្តេចកតីប្រិទ្ធបណ្ឌិតបូរណីហ៊ុនសែននិងក្រុមគ្រួសារសេចក្តីបានប្រារព្ធពិធីបុណ្យខូប100ថ្ងៃឧត្តមមហាកសលជូនសម្តេចឧត្តមតេពញ្ញាណហ៊ុនណេងលោកស្រីលៀងវូឆេងហ៊ុនណេងសម្តេចឯកឧត្តមហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជាសម្តេចកតីប្រិទ្ធបណ្ឌិតបូរណីហ៊ុនសែនលោកហ៊ុនសាន អបាសអសហ៊ុនសេងហេងព្រមទាំងកូនចៅក្រុមគ្រួសារសាច់ញាតិរបស់សម្ដេចឧត្តមទេពញានហ៊ុនណេងបានមូលមតិគ្នាជាឯកច្ឆ័នប្រារព្ធពិធីបុណ្យគ្រប់ខួប100ថ្ងៃឧទ្ទិសមហាកុសលជូនដល់ឌួងវិញ្ញាណក្ខន្ធសម្ដេចឧត្តមទេពញានហ៊ុនណេងដែលបានធ្វើកម្មកិរិយាមរណភាពលាចាកលោកជាងនេះទៅកាន់លោកខាងមុខគ្រប់100ថ្ងៃនៅថ្ងៃ14កើត15កើតខែស្រាប់ឆ្នាំខាលចត្វាស័កពុទ្ធសករាជ20 566ត្រ <paid, ikke> ូវនៅថ្ងៃទី11និងទី12ខែសីហាឆ្នាំ2022ពិធីបុណ្យតេខេណានុពតិញ្ញានតាមបែបប្រពៃណីព្រះពុទ្ធសាសនានេះត្រូវបានប្រារព្ធឡើងនៅរសៀលថ្ងៃ14កើតខែស្រាបឆ្នាំខាលចត្វាស័កពុទ្ធសករាជ2566ត្រូវនៅថ្ងៃទី11ខែសីហាឆ្នាំ2022ន IA ភូមិគ្រឹះសម្ដេចឧត្តមទេពញានហ៊ុនណេងលេខ0059 ផ្លូវព្រះកេតុមាលីភូមិ7ក្រុងកំពង់ចាមខេត្តកំពង់ចាមក្នុងពិធីបុណ្យតាមបែបព្រះពុទ្ធសាសនាសម្តេចដេជនឹងសម្តេចតេជោប្រធានបណ្ឌិតព្រមទាំងភរិយាកូនចៅក្រុមគ្រួសារសាច់ញាតិទាំងអស់បានរៀបចំនៅគ្រឿងរំដាប់បាយសីគ្រឿងសក្ការៈបូជាផ្កាភីទានធូបទឹកអប់ប្រេងនំសៅផ្លែឈើ កសិផលនំចំណៃថេស្យាមលូស្លាបារីសំពុតអាវគ្រឿងតបតែងសំអាងកាយភ្លេងប្របបៃនេះប៉េលីកាបូជាទេវតាបួងសួងសូមម្ចាស់ទឹកម្ចាស់ដីម្ចាស់ភូមិក្រឹររបស់សម្ដេចព្រះឧត្តមទេពញានហ៊ុនណេងដើម្បីជាកិច្ចនៃការប្រារព្ធពិធីបុណ្យតេខាណនុប្បទានឧទ្ទិសមហាកុសលជូនសម្ដេចព្រះឧត្តមទេពញានហ៊ុនណេងក្នុងរយៈពេល2ថ្ងៃនេះបានប្រព្រឹត្តទៅប្រកបដោយភៀបសក្ដិដមរមនី ត្រចាក់ត្រជុំទីកាងទីកាន់ចូកាត់មានដាល់ភរជាបងប្អូនកូនចៅនិងញាតិការទាំង7សណ្ដានរបស់សម្ដេចឧត្តមទេពញានហ៊ុនណេង ជាពិសេសអ្នកដែលអញ្ជើញមកពីទី70ឆ្ងាយទាំងអស់ចូលរួមពិធីបន់គម្រប់ខួប100ថ្ងៃនេះនៅក្នុងពិធីបួងសួងពលិកាបូជាទេវតាសម្តេចឯកហ៊ុនសែនសម្តេចកតេប្រតបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនលោកស្រីលៀងបូចឆេងបានអញ្ជើញអុ xt ទៀនធូបទឹកអបព្រេងម្សៅថ្វាយដដល់គ្រឿងបូជាសក្ការៈដែលបានរៀបចំយ៉ាងល្អវិចិត្រពិធីដែររៀបចំឡើងដោយអ្នកអង្គការព្រះស្ដេចហេងកំគុណធម្មការព្រះបរមរាជវង បានធ្វើបដមាសការព្រះរតនត្រ័យថ្វាយបង្គំដល់គុណបុណ្យទេវតាវត្ថុស័ក្តិសិទ្ធិក្នុងលោកពិសេសបារមីវត្ថុស័ក្តិសិទ្ធិរាសាក្នុងភូមិក្រឹសរបស់សម្ដេចឧត្តមទេពញានហ៊ុនណេងសូមរតនាអញ្ជើញមក سن ្ឋិតប្រោះព្រំប្រសិទ្ធពោជ័យបវរមហាប្រសើរដល់ការប្រារព្ធពិធីបុណ្យតិខាននុប្បទានគម្រប់ខូប100ថ្ងៃដើម្បីឧទ្ទិសមហកុសលជូនសម្ដេចឧត្តមទេពញានហ៊ុនណេងដែលបានធ្វើកម្ម ហេតុជាការលាចៈលោកយើងនេះទឹកកាន់លោកខាងមុខហើយនោះសូមបញ្ជាក់ដែរថាសម្តេចឧត្តមទេពញៀនហ៊ុននាងប្រសូតនៅថ្ងៃទី2ខែមេសាឆ្នាំ1950ត្រូវនឹងថ្ងៃអាទិត្យ15កើតខែចែកឆ្នាំឆ្លូវឯកសារពុទ្ធសករាជ2493នៅភូមិពីមក្រៅឃុំពីមកាសនាស្រុកស្ទឹងត្រង់ខេត្តកំពង់ចាមក្នុងក្រសាលកសិកតដែរមានឪពុកឈ្មោះហ៊ុននាងម្តាយឈ្មោះឌីពុក សម្ដេចជាកូនទី2ក្នុងចំណោមបងប្អូនប្រុសស្រី6នាក់សម្ដេចឧត្តមទេពញានហ៊ុនណេងបានទទួលមរណភាពនៅវេលាម៉ោង18:25នាទីថ្ងៃប្រហ័ស5កើតខែពិសាឆ្នាំខាលចត្វាស័កពុទ្ធសករាជ2565ត្រូវនឹងថ្ងៃទី5ខែឧសភាឆ្នាំ2022ដោយជំងឺបេះដូង បន្តមកលោកស្រីលៀងវូឆេងហ៊ុនណេងសម្តេចដេជហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជានិងសម្តេចកតេប្រតបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនលោកហ៊ុនសានអបាស័កហ៊ុនសៀងហេងព្រមទាំងកូនចៅក្រុមគ្រួសារសាច់ញាតិទាំងអស់បាននិមន្តសម្តេចព្រះពោធិវង្សអមលំហេងព្រះសង្ឃនាយករងទី1សម្តេចព្រះវណ្ណរត្ននយជ្រឹក ព្រះសង្ឃនាយករងទី2សម្តេចព្រះឧត្តមវង្សាមួងរាព្រះសង្ឃនាយករងទី3នៃព្រះរាជាណាចក្រកម្ពុជាសម្តេចព្រះរាជាគណៈនិងមន្ត្រីសង្ឃជាន់ខ្ពស់9អង្គចម្រើនព្រះបរតនមាសការព្រះរតនត្រ័យនិងសមាទាននិច្ចសិលសម្តែងព្រះសទ្ធំពិសេសទេសនាក្រោមកិច្ចដឹកនាំរបស់អ្នកអង្ការព្រះស្ដេចហេងគឹមគុនធម្មការព្រះបរមរាជវងសម្តេចដេចូសម្តេចកតេប្រិទ្ធបណ្ឌិតលោកហ៊ុនសាន អបាសអកហ៊ុនសៀងហេងព្រមទាំងកូនចៅក្រុមគ្រួសារសាច់ញាតិទាំងអស់បានធ្វើបុតអ្នកម៉ាសការព្រះរតនត្រ័យដើម្បីរំលឹកដល់គុណបុណ្យព្រះសម្មាសម្ពុទ្ធព្រះបរមគ្រូដែលព្រះអង្គទ្រាស់ដឹងនៅអនុត្រសម្មាសម្ពុទ្ធិញាណនិងព្រះធ ᱣ វិន័យដល់វិសេសវិសាលបន្សល់ទុកឲ្យព្រះពុទ្ធបរិស័ទគ្រប់ចំនួនគោរពប្រណិបត្តិជារៀងដរាបប្រហូតមកដល់បច្ចុប្បន្ននិងទៅអនាគតពុទ្ធអាវាតនិងធ ᱣ នៃរបបព្រះពុទ្ធបរមគ្រូគឺជាប្រតិបត្តិបំភ្លឺផ្លូវមនុស្សលោកគ្រប់រូបឲ្យប្រកាន់នៅអំពើល្អអំពើជាកុសលលះបង់នៅអំពើបាបអំពើជាអកុសលដើម្បីសាងនូវកុសលទានដល់ការទុកសម្រាប់អនាគតជាតិពិសេសទៅទៀតនោះពុទ្ធបរិស័ទគ្រប់រូបត្រូវតែគោរពប្រតិបត្តិនិងដឹងគុណចំពោះបុប្បការីជនមានមេត្តាបីដាទាំងរុកលកនៅមានអាយុសង្ខារក្តីឬទទួលមរណភាពទៅ ហើយក្តីនៅក្នុងពិធីតាមបែបសាសនានោះដែរសម្ដេចព្រះសង្ឃនាយករងទី1សម្ដេចព្រះសង្ឃនាយករងទី2ទី3សម្ដេចព្រះរាជាគណៈនិងព្រះសង្ឃទាំង9អង្គបានប្របព្រំប្រសទ្ធពោជ័យបវរមហាប្រសើរជូនដល់វិញ្ញាណខាន់សម្ដេចគម្ដំទេពញានហ៊ុនណេងដែលបានធ្វើកម្មកិរិយាលាចាកលោកជាងនេះទៅកាន់លោកខាងមុខហើយនោះបានយាងយិត្តទៅចាប់បដិសន្ធិក្នុងឋានបរមសកសកតិភពកំ បីគ្លៀងឃ្លៀតដោយប្រកាសនាំមួយឡាយនិងម្យ៉ាងវិញទៀតតាមអំណាចនៃពិធីប onn គម្រប់ខួប100ថ្ងៃនេះដែរសម្តេចព្រះសង្ឃនាយករងសម្តេចព្រះរាជគណៈនិងព្រះសង្ឃទាំង9អង្គបានប្រសិត្តពតដល់ទស្សនារមីវឌ្ឍសៈសិទ្ធ ទេពបដាថៃរេសារក្នុងលោកសូមតាមជួយគំពីថៃរេសាការភាសម្ដេចដេចុនាយករដ្ឋមន្ត្រីនិងសម្ដេចកតេប្រធិបណ្ឌិតព្រមទាំងភរិយាកូនចៅក្រុមគ្រួសារសាច់ញាតិទាំងអស់របស់សម្ដេចឧត្តមទេពញានហ៊ុនណេងសូមមានឫទ្ធិបរមីខ្លាំងពូកែឈ្នះអអស់មេសត្រូវដើម្បីបន្តស្ថិតនៅជាអ្នកដឹកនាំដ៏ឆ្នាំនៅកម្ពុជាដើម្បីថៃរេសាការភាសុកសន្តិភាពនិងការអភិវឌ្ឍប្រទេសកម្ពុជាឲ្យ តាមតែមានភារកិច្ចចម្ការនរងរឿងចាប់តាំងពីពេលនេះជីយូអងវែងតររៀងទៅសម្តេចទេជោសម្តេចកតេប្រតបណ្ឌិតលោកហ៊ុនសានឧបាសកហ៊ុនសៀងហេងព្រមទាំងកូនចៅក្រុមគ្រួសារសាច់ញាតិទាំងអស់សូមលើកហាត់ប្រណមបួងសួងដល់គុណបុណ្យព្រះរតនត្រ័យដល់វត្ថុស័ក្តិសិទ្ធិក្នុងលោកដិច្ចបារមីទេវតារក្សាព្រះរាជជីវរាចកកម្ពុជាទេវតារក្សាមហាស្វតិឆាត់សូមជួយនាំដំណើរវិញ្ញាណខាន់សម្តេចឧត្តមទេពញានហ៊ុន សូមបានទៅកាន់ឋានសួរគិល័យប្រកបដោយបរមសកកំបីគ្លៀងឃ្លាតឡាយដោយប្រការណាស់មួយឡាយនៅក្នុងពិធីតាមបែបសាសនានោះដែរសម្ដេចដេជោសម្ដេចកតេប្រុតបណ្ឌិតលោកហ៊ុនសានឧបាសកហ៊ុនសៀងហេងព្រមទាំងកូនចៅក្រុមគ្រូសាស្ត្រសាច់ញាតិទាំងអស់របស់សម្ដេចឧត្តមទេពញានហ៊ុនណេងបាននិមន្តសម្ដេចព្រះវណ្ណរតน์ណយជ្រឹកព្រះសង្ឃនាយករងទី1នៃប្រារិទ្ធនាចកកម្ពុជាសម្ដែងព្រះសធមវិសេសទេសនា សម្ដែងពីគុណបុណ្យរបស់លោកឪពុកដែលមានចំពោះភរិយាកូនចៅចៅទួតពិសេសការរកស៊ីចិញ្ចឹមបីបាច់ភរិយាកូនចៅចៅទួតដែលជាគុណដ៏ធំមិនអាចកាត់ថ្លៃបានក្នុងការកសាងមហាក្រសាស្ត្រដ៏ធំក្នុងសង្គមនៅក្នុងពិធីបុណ្យគម្រប់ខូប100ថ្ងៃនោះដែរសម្ដេចវណ្ណរតน์បានចម្រើនពរនិងបួងសួងដល់គុណបុណ្យព្រះរតនត្រ័យវត្ថុស័ក្តិសិទ្ធិទេវតាថែរក្សាក្នុងលោកនឹងបានប្រោសប្រំប្រសិទ្ធពរជ័យ ពបមហាប្រសើរជួនដប់វិញ្ញាណខាន់សម្ដេចព្រះឧត្តមទេពញាណហ៊ុនណេងដែលបានធ្វើកម្មកិច្ចលាចាក់លោកយើងនេះទៅកាន់លោកខាងមុខហើយនោះបានយងចិត្តទៅចាប់បដិសន្ធិក្នុងឋានបរមសកសុគតិភពកំបីឃ្លៀងឃ្លាតដោយប្រការណាមួយឡើយពិសេសសូមជួយនាំដំណើរវិញ្ញាណខាន់សម្ដេចព្រះឧត្តមទេពញាណហ៊ុនណេងសូមបានទៅកាន់ឋានសួគិល័យប្រកបដោយបរមសកកំបីឃ្លៀងឃ្លាតឡើយដោយប្រការណាមួយឡើយនៅក្នុង វិធីនោះដែរលោកស្រីលៀងវូចេងហ៊ុនណេងសម្តេចឯកោសម្តេចកតេប្រតបណ្ឌិតលោកហ៊ុនសានអបាស័កហ៊ុនសៀងហេងព្រមទាំងកូនចៅក្រុមគ្រួសារសាច់ញាតិទាំងអស់បានប្រកេនបច្ច័យថ្វាយសម្តេចព្រះវណ្ណរត្នណយជ្រឹកព្រះសង្ឃនាយករងទី2នៃប្រតិជានៃចក្រកម្ពុជាសម្តេចព្រះសង្ឃនាយករងបានប្រសិត្តពោដល់ទូសបារមីវុធស័ក្តិសិទ្ធិទេវតាថែរក្សាក្នុងលោកសូមតាមជួយគ omp ាថែរក្សាកាពារសម្តេចឯកោនាយក ជារដ្ឋមន្ត្រីនិងសម្ដេចកតេប្រធានបណ្ឌិតកូនចៅក្រមក្រសាសសច្ញាទាំងអស់របស់សម្ដេចឧត្តមទេពញៀនហ៊ុនណេងសូមមានរទ្ធិបារមីខ្លាំងពូកែឆ្នះអស់មីសត្រូវដើម្បីបន្តស្ថិតនៅជាអ្នកដឹកនាំដល់ឆ្នាំនៅកម្ពុជាដើម្បីថែរក្សាការពីសុកសន្តិភាពនឹងការអភិវឌ្ឍប្រទេសកម្ពុជាឲ្យកាន់តែមានភាពរីកចម្រើនរុងរឿងចាប់តាំងពីពេលនេះជាយូរអង្វែងតរៀងទៅ